អរុនសុស្ដីលោកលោកស្រីអ្នកនាងកញ្ញាអរគុណភក្តីភាពរបស់លោកអ្នកដែលបានបើកស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងអន្តរជាតិ RFI នៅពេលនេះម៉ោង7ព្រឹកកម្មវិធីព័ត៌មានដោយសុនមេសាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនប្រកាសទទួលស្គាល់សម្លេងបែកធ្លាយជាមួយលោកកឹមសុខាលោកសំរៀងស៊ីចេញមុខអំពាវនាវកុំឲ្យសាធារណជនវាយតម្លៃលើសារនិងសម្លេងដែលបានបែកធ្លាយសង្គមស៊ីវិលអាងថារដ្ឋាភិបាលគួរតែយករបាយការណ៍ស្ដីពីបញ្ហាសិទ្ធិមនុស្សទៅពិចារណានិងកែលម្អមុនពេលការទាត់ចោលលោកហ្វ្រង់ស័រវីលយ៉ុងបញ្ជាក់សារជាថ្មីម្ដងទៀតថាលោកមិនដកខ្លួនចេញ
Islam no Musu Kanglet. RFI. Look, Niju Ratamate on Sand, Nunji, Protein, Canapa, Canam Night, Mambrocato, Tuskwal Ta, some later band by Tilly, Robin Luke, Nung Lukums, Kaka, P. Yukon Long Tok, Kujikapet, Ka Chen Mok, when Chachi Plakani, Kuban Poppy, some lane something near Tam Xai to the Sap, the Cabin Jet Ta, Chi, some later about Luke Niju Ratamante on Sand, Nung Lukums of Kanu, Trout Bantum, Lay Tam, Jack, and Net Nays, and Kum Facebook Moy, them in Timota, say ha. I try bump sop sa, chip and talk, dowsa, fresh dowsasa, put a min mojum moon, the clung stroke. Pontai plim plim, cap sop sa, no, min catcher and chow, and catch out sues and water, pass some day, no, put diary yana, was a knob, lump at for a mini. Turn up on my mount, crappy cap by clay, some legs on the near about Lunny Joe, Robin Tai Hun Sanchum, winning look, comes to catch him when panic cat, open up and up for a child about look, comes to canoe, Lunny Joe, Robin Tai Hun San, band chotters or say, no knock them for Facebook about Sarah for me, knocks rock much more friend you tie, some leg that band by clay, no, good cheese, some leg put more up here about look. Lunny Joe, Robin Tai Hun San, bands or say tie, look, but chip band a year, slash long, chimu look, comes to catch it, run look, room ten catch, slash long, clear time for the app, chit, run, don't time teeth. Man from type. លោកលោកនាយករដ្ឋមន្ត្រីហ៊ុនសែនថែមទាំងបានកោសសរសើរដល់ម្ចាស់គណនី សូមបញ្ជាក់ថាសម្លេងសន្តានាតាមខ្សែទូរស័ព្ទរវាងលោកនាយករដ្ឋមន្ត្រីហ៊ុនសែននិងលោកកឹមសុខាដែលត្រូវបានទម្លាយដោយគណនី Facebook ដឹកពលរដ្ឋមានឡើងដើម្បីបំបែកមេដឹកនាំគណៈបកប្រឆាំងតែប៉ុណ្ណោះលោកសុកអេសានអ្នកនាំពាក្យគណៈបកប្រជាកម្ពុជាបានបញ្ជាក់ប្រាប់វិទ្យុប្រាំង ចុងវិញការបៃតងសាសន្តិនិកចុងក្រោយក្នុងចំណោមសាបៃតងជាច្រើនទៀតដែលបានបៃតងនេះរយៈពេលចុងក្រោយនេះលោកមុតចន្ទថាមន្ត្រីទទួលបន្ទុកផ្នែកខុសតកាលរបស់លោកកឹមសុខាបានចាត់ទុកថាការលួចថតសម្លេងរបស់បុគ្គលណាក៏ដោយគឺជាអំពើខុសច្បាប់ប៉ុន្តែលោកក៏មិនអាចបញ្ជាក់បានណឡើយទេថាតើសម្លេងដែលបានបៃតងនោះពិតឬខ្លាំងខ្លៃនោះទេ អ្វីជាការកត់សម្គាល់ការបែកធ្លាយសាឬព័ត៌មានខ្លាំងខ្លាយនេះហាក់កំពុងតែកើនឡើងច្រើននៅក្នុងបរិបទនៃកម្ពុជាកំពុងត្រៀមរៀបចំការបោះឆ្នោតឃុំសង្កាត់នៅថ្ងៃទី4ខែមិថុនាខាងមុខលោកកុលបញ្ញានាយកប្រតិបត្តិអង្គការឃ្លាំមើលការបោះឆ្នោតនៅកម្ពុជាហៅកាត់ថាកុំហ្វ្រែលបានចោទជាសំណួរថាតើអ្នកនយោបាយនៅកម្ពុជាដែលប្រាយុទ្ធសាស្ត្របញ្ចេញព័ត៌មានបែកធ្លាយប្រឆាំងគូប្រកួតរបស់ខ្លួននិងទទួលបានប្រយោជន៍
ដែលបានលើកឡើងថាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានលើកឃ្លាយព័ត៌មានមិនត្រឹមតែមានបំណងបញ្ចុះកិច្ចសន្យានុភាពរបស់ដៃគូប្រកួតនោះទេតែក៏ចង់បង្កើតឲ្យមានការសង្ស័យគ្នាដែលអាចនាំឲ្យការបែកបាក់គូប្រកួតនយោបាយច្រើនជាង ខណៈដែលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនចេញមុខទទួលស្គាល់ការពិតចំពោះសំឡេងបែកធ្លាយជាមួយលោកកឹមសុខានោះលោកសំរៀងស៊ីអតីតប្រធានគណៈបក្សសង្គ្រោះជាតិក៏បានចេញមុខមកដែរដោយបានអំពាវនាវដល់សាធារណជនកុំឲ្យវាតម្លៃទៅលើសារនិងសំឡេងដែលបានបែកធ្លាយនោះយើងស្ដាប់បានសង្កត់ធ្ងន់ទៀត សូមបងប្អូនកូនក្មួយកុំឲ្យតម្លៃចំពោះឯកសារជាលិខិតអក្សរឬជាសម្លេងដែលគេប្រឌិតឬកាត់តយកមកផ្សព្វផ្សាយក្រៅបរិបទរបស់វាហើយក៏កុំជឿការបកស្រាយអក្សរនិងការញុះញង់ទាំងឡាយដែលធ្វើឡើងក្នុងគូបំណងប៉ុនប៉ងបំបីបំបាក់ផ្ទៃក្នុងគណៈបកសង្គ្រោះជាតិ
នេះគឺជាការអំពាវនាវរបស់លោកសំរងស៊ីនៅលើទំព័រ ជាមួយគ្នានេះលោកសំរងស៊ីបានអះអាងដែលថាទោះជាមានតំណែងជាប្រធានឬក៏គ្មានតំណែងអ្វីក្នុងគណៈបកក៏ដោយក៏លោកកឹមសុខានិងរុកលោកនៅតែជាមនុស្សតែមួយគឺជាដៃគូសម្រួលដើម្បីសង្គ្រោះជាតិលើពីនេះទៅទៀតលោកសំរងស៊ីបាននិយាយបញ្ឆិតបញ្ឆៀងថាដោយសារតែខាងគេមកខាងទីនោះរកវិធីអ្វីមិនបានដើម្បីធ្វើឲ្យគណៈបកសង្គ្រោះជាតិទៅខ្សោយទើបពួកគេមានតែប្រឡបិចដែលលោកសំរងស៊ីហៅថាកាន់តែថោកទាប ចំណែកលោកកឹមសុខាដែលទើបតែឡើងកាន់តំណែងជាប្រធានគណៈបកសង្គ្រោះជាតិនិងជាជនសង្ស័យនៅក្នុងសារនិងសម្លេងដែលបែកធ្លាយនៅវិញមិនបានបញ្ចេញប្រតិកម្មចំចំណាមួយនោះទេតទៅទៅនឹងសារទាំងនោះតែទោះជាយ៉ាងណាលោកប្រធានថ្មីបពប្រឆាំងរូបនេះបានបញ្ជាក់នៅលើទំព័រ ប្រតិកម្មពីសំណាក់អតីតនិងពីសំណាក់ប្រធានថ្មីគណៈបកសង្គ្រោះជាតិនេះបានធ្វើឡើងក្រោយពីលោកនាយកប្រធានហ៊ុនសែនប្រធានគណៈបកប្រជាជនកម្ពុជាបានចេញមុខមកទទួលស្គាល់ថាសំឡេងដែលបែកធ្លាយរវាងរូបលោកនិងលោកកឹមសុខាកាលពីយប់ថ្ងៃសៅរ៍នោះគឺជាការពិតសំឡេងសន្តិនិកនេះមានរយៈពេលជាង20នាទីដែលបានរៀបរាប់ពីសេណារីយ៉ូក្នុងការឈ្មោះទៅក្តោបក្តាប់គណៈបកសង្គ្រោះជាតិរបស់លោកកឹមសុខានិងការផាត់លោកសំរងស៊ីចេញពីគណៈបក
ហ៊ុនសែននិងលោកកឹមសុខាសមាជិកគណៈបកសំរងស៊ីលោកស៊ូងសុផាន់ក៏បានសុំលាលែងនិងស្នើសុំឲ្យលោកកឹមសុខាចោះចេញពីតំណែងមន្ត្រីគណៈបកសំរងស៊ីរំលឹកបានបញ្ជាក់ពីមូលហេតុថាគឺដោយសារតែលោកកឹមសុខាដែលជាប្រធានគណៈបកសង្គ្រោះជាតិថ្មីបានដើរតាមខ្សែញាក់របស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែន ដែលឡៃសង្គមស៊ីវិលចំនួន78សកម្មបានការពីថ្ងៃម្សិលមិញបានចេញសេចក្តីថ្លែងការណ៍ថ្កោលទោសចំពោះការបដិសេធមិនដោះលែងសកម្មជនសិទ្ធិមនុស្សចំនួន4រូបនិងអគ្គលេខាធិការរងគជបមួយរូបរួមទាំងការផ្ដន់ទាទោសទៅលើលោកស្រីទេវណ្ណីសង្គមស៊ីវិលទាំងនោះបានហៅអ្វីដែលកំពុងកើតឡើងថាជាយុទ្ធសាស្ត្រដែលបានរៀបចំទុកជាមុនដោយអាជ្ញាធរដើម្បីបង្ក្រាបសម្លេងជំទាស់មុនពេលបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់មកដល់សង្គមស៊ីវ
ក្រុមថ្ងៃទី4មីនាគណៈបញ្ញុបាយដែលនឹងចូលរួមការប្រកួតប្រជែងគ្នានឹងដណ្ដើមយកតំណែងសមាជិកក្រុមប្រឹក្សាឃុំសង្កាត់មានចំនួន12គណៈបកយ៉ាងណាក៏ដោយរហូតមកដល់ពេលនេះគណៈកម្មាធិការជ្រៀបចំការបោះឆ្នោតកំពុងតែប្រមូលទិន្នន័យមកពីតាមបណ្ដាខេត្តដើម្បីបូកសរុបចំនួនគណៈបកដែលបានដាក់ ពាក្យស្នើសុំបេក្ខជនរបស់ខ្លួនសូមបញ្ជាក់ផងថាការពិធីថ្ងៃចុងក្រោយហើយក្រោយការបិទបញ្ចប់ការដាក់ពាក្យស្នើសុំបញ្ជីបេក្ខជនរបស់គណៈបញ្ញុបាយលទ្ធផលជាបន្តអសន្នគឺគណៈប្រជាជនកម្ពុជាបាននាំមកគេនៃចំនួនបេក្ខជនឈរឈ្មោះសម្រាប់ការបោះឆ្នោតក្រុមប្រឹក្សាគុំសង្កាត់ដែលតាមពីក្រោយដោយគណៈបក្សសង្គ្រោះជាតិសពពិសេសលំអិតព័ត៌មាននេះ គណៈកម្មាធិការជ្រៀបចំការបោះឆ្នោតនៅថ្ងៃនេះបានប្រកាសថាលទ្ធផលបណ្ដោះអាសន្ននៃចំនួនគណៈបកនយោបាយដាក់ពាក្យស្នើសុំចុះបញ្ជីបេក្ខជននៃគណៈបកនយោបាយសម្រាប់ការចូលឈ្មោះបោះឆ្នោតក្រុមប្រឹក្សាគុំសង្កាត់អាណត្តិ4ឆ្នាំ2017ខាងមុខនេះមានចំនួន12គណៈបកគណៈបកនយោបាយទាំង12ដែលបានដាក់ពាក្យស្នើសុំចុះបញ្ជីបេក្ខជនរួមមានគណៈបកប្រជាជនកម្ពុជាគណៈបកសង្គ្រោះជាតិហ៊ុនសែនពេជ្រសម្ព័ន្ធប្រជា
គណៈបកសម្បុកឃុំនិងគណៈបកសង្គមប្រជាធិបតេយ្យបើតាមគោលជបគណៈបកប្រជាជនកម្ពុជានាំមុខគេនៅក្នុងបញ្ជីឃុំសង្កាត់ចំនួន 1570 និងតាមពីក្រោយដោយគណៈបកសង្គ្រោះជាតិដែលបានសូមចុះបញ្ជីនៅក្នុងឃុំសង្កាត់ចំនួន 1372 បើតាមគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតគោលជបគ្រប់គណៈបកនយោបាយដែលនឹងចូលរួមប្រកួតប្រជែងគ្នានិងដណ្ដើមយកតំណែងសមាជិកក្រុមប្រឹក្សាឃុំសង្កាត់ចំនួន 16,540 នៅទូទាំងប្រទេសក្នុងនោះសមាជិកក្រុមប្រឹក្សាឃុំសង្កាត់ដែលមានច្រើនជាងគេគឺនៅក្នុងខេត្តកណ្ដាលដែលមាន 915 នាក់នៅក្នុងឃុំចំនួន 127 ឃុំបន្ទាប់មកនៅរាជធានីភ្នំពេញមាន
ដែលមានសមាជិកក្រុមប្រឹក្សាសរុប899នាក់សូមបញ្ជាក់ថាការបោះឆ្នោតឃុំសង្កាត់អាណត្តិទី4នឹងធ្វើឡើងនៅថ្ងៃទី4ខែមិថុនាឆ្នាំនេះ ថ្មីថ្មីនេះក្រសួងការបរទេសសហរដ្ឋអាមេរិកបានចេញសេចក្តីរបាយការណ៍អំពីសិទ្ធិមនុស្សឆ្នាំ2016គឺជាការវាយតម្លៃទៅលើស្ថានភាពសិទ្ធិមនុស្សរបស់ប្រទេសដទៃដែលរួមមានកម្ពុជាផងដែរទន្ទឹមនឹងនេះគណៈបកកណ្ដាលអំណាចបានអ้างថាមិនចាប់អារម្មណ៍ព្រោះថាអាមេរិកាំង គួរតែពិចារណាពីស្ថានភាពសិទ្ធិមនុស្សនៅក្នុងប្រទេសរបស់ខ្លួនដែលកំពុងដណ្ដើមវិញប្រសើរជាងទន្ទឹមនឹងនេះគណៈកម្មាធិការសិទ្ធិមនុស្សរបស់កម្ពុជាក៏បានចរចាចោលរបាយការណ៍នេះហើយថែមទាំងបញ្ជាក់ថាការវាយតម្លៃរបស់ក្រសួងការបរទេសសហរដ្ឋអាមេរិកមិនពិតទៅលើស្ថានភាពជាក់ស្ដែងនៅក្នុងប្រទេសកម្ពុជានោះឡើយផ្ទុយទៅវិញលោកអំសំអាតប្រធានបច្ចេកទេសខ្លំមើលការរំលោភសិទ្ធិមនុស្សរបស់អង្គការលីកាដូបានលើកឡើងថារដ្
នៅថ្ងៃទី6មីនានេះក្រសួងបរិស្ថាននិងអង្គការជប៉ុនដែលមានឈ្មោះថាចៃការនិងចុះកិច្ចព្រមព្រៀងរួមគ្នាទៅលើការអនុវត្តគម្រោងនៃការវិដំឡៃហេតផលប៉ះពាល់បរិស្ថាននិងការត្រួតពិនិត្យការបំពុលបរិស្ថាននៅទីស្អីការក្រសួងគម្រោងនេះគឺសម្ដៅធ្វើយ៉ាងណាដើម្បីត្រួតពិនិត្យផលប៉ះពាល់បរិស្ថាននិងការបំពុលបរិស្ថានជាមុន ទើបផ្ដល់ការវិនិយោគនានាតាមក្រោយគម្រោងនៃការវិដំឡៃហេតផលប៉ះពាល់បរិស្ថាននិងការត្រួតពិនិត្យការបំពុលបរិស្ថាននឹងដាក់ឲ្យដំណើរការជាផ្លូវការនៅពេលកណ្ដាលឆ្នាំ2017នេះអេងគឹមហុងរីកា លោកសង្ឃសុភិបញ្ញាណំពាក្យក្រសួងបរិស្ថានអះអាងថាការវិដំឡៃហេតុប៉ះពាល់បរិស្ថានគឺត្រូវមានការចូលរួមពីវិស័យឯកជនអង្គការសង្គមស៊ីវិលនិងរដ្ឋាភិបាលហើយគម្រោងនេះគឺសំដៅធ្វើយ៉ាងណាសិក្សាពីផលប៉ះពាល់ផ្នែកបរិស្ថានជាមុនសិនទើបទទួលបានការវិនិយោគការវិនិយោគទាំងនោះដែលរួមមានការផ្ដល់ដីសម្បត្តិសេដ្ឋកិច្ចការដាំដុះដំណាំកសិឧស្សាហកម្មឬការវិនិយោគគម្រោងនៃការអភិវឌ្ឍរីសតឬរមណីយដ្ឋាននិងការអភិវឌ្
ដែលបានឆ្លងកាត់ការត្រួតពិនិត្យការវិដំណ័យហេតុប៉ះពាល់បរិស្ថានជាមុនដែរហើយដោយឡែកចំពោះការត្រួតពិនិត្យការបំពុលបរិស្ថានវិញគឺផ្ដោតទៅលើការបំពុលទឹក ដីខ្យល់និងសម្លេងជាដើមនេះមានន័យថារាល់រោងចក្រសហគ្រាសដែលបញ្ចេញសំណល់រឹងឬក៏រាវនោះគឺកម្ពុជាចាំបាច់ត្រូវតែមានមន្ត្រីជំនាញចុះទៅស្រាវជ្រាវបញ្ហាទាំងនេះតាមរយៈការបណ្ដុះបណ្ដាលសមត្ថភាពពីប្រទេសជប៉ុនតែយ៉ាងណាក៏ដោយលោកសៅសុភាពបានគូបញ្ជាក់ថាការត្រៀមអនុវត្តគម្រោងនៃការវិនិច្ឆ័យហេតុប៉ះពាល់បរិស្ថាននិងការត្រួតពិនិត្យការបំពុលបរិស្ថាននេះមិនមែនទើបតែចាប់ផ្ដើមអនុវត្តគម្រោងនៅពេលនេះទេព
ជាមួយគ្នានេះលោកទឹកបណ្ឌរ៉ានិងជួយប្រតិបត្តិនៃអង្គការមេរដ្ឋភិបាលស្ដីពីកម្ពុជា ជាមួយគ្នានេះលោកទឹកបណ្ឌរ៉ានិងជួយប្រតិបត្តិនៃអង្គការមេរដ្ឋភិបាលស្ដីពីកម្ពុជាបានចាត់ទុកជារឿងដ៏ល្អដែលជប៉ុនជួយកសាងសមត្ថភាពមន្ត្រីកម្ពុជាចំពោះគម្រោងនៃការវិដំណៃហេតុប៉ះពាល់បរិស្ថាននិងការត្រួតពិនិត្យការបំពុលបរិស្ថាននេះលោកថាកន្លងមកមានក្រុមហ៊ុនខ្លះបានធ្វើការវិដំណៃហេតុប៉ះពាល់បរិស្ថានបានត្រឹមត្រូវតែមួយចំនួនទៀតមិនបានត្រឹមត្រូវនោះទេបើតាមលោកទឹកបណ្ឌរ៉ាភាពមិនត្រឹមត្រូវន
តាមបរិមានអន្តរជាតិនិយាយពីប្រទេសបារាំងសាជាថ្មីម្ដងទៀតលោកហ្វ្រង់សួរហ្វីលយ៉ុងបេក្ខជនឈោះឈ្មោះបេក្ខការបោះឆ្នោតប្រធានាធិបតីបារាំងមកពីគណៈបក្សសាធារណរដ្ឋដែលកំពុងតែដានដោយរឿងអាស្រូវនិងអាចត្រូវតុលាការចាប់ប្រកាន់នោះបានបញ្ជាក់សាជាថ្មីទៀតថាលោកបានផ្ដាច់អាជ្ញាចិត្តបន្តឈោះឈ្មោះបោះឆ្នោតមិនរៀបថយចេញដាច់ខាតព្រោះបេក្ខភាពរបស់លោកត្រូវបានជ្រើសរើសដោយប្រជាជនបារាំងមិនមែនមនុស្សនៅក
ឈ្មោះបោះឆ្នោតប្រធានាធិបតីបារាំងហើយនឹងយកឈ្នះឲ្យបាននៅខែមេសាខាងមុខ
លោកហ្វីយ៉ុងបានរំលឹកថាមានតែកម្មវិធីនយោបាយរបស់លោកម្នាក់គត់ដែលអាចមានលទ្ធភាពស្ដារសេដ្ឋកិច្ចនិងវិបត្តិសង្គមបារាំងឲ្យបានល្អប្រសើរឡើងវិញឆ្លើយសំណួរអ្នកនយោបាយកម្មវិធីព័ត៌មានរបស់ទូរទស្សន៍ប៉ូលីពីការពីល្ងាចថ្ងៃអាទិត្យម៉ោង 8 យប់លោកហ្វីយ៉ុងបានបន្តថាគ្មាននរណាម្នាក់អាចមកចាប់បង្ខំលោកឲ្យលាលែងឈប់ឈរឈ្មោះបាននោះទេលោកអះអាងថាបេក្ខភាពលោក គឺប្រជាជនបារាំងជាអ្នកបោះឆ្នោតជ្រើសរើសការពីខែធ្នូមិនមែនថ្នាក់ដឹកនាំបក្សសាធារណរដ្ឋជាអ្នកតែងតាំងលោកទេលោកក៏បានលើកឡើងដែរអំពីចរន្តគ្រប់គ្រងរបស់មហាជនដល់ច្រើនកកកដែលបានមកចូលរួមការជួបជុំដែលលោកបានអំពាវនាវការពីរុស្ស៊ីថ្ងៃអាទិត្យទី 5 មីនានៅទីលានត្រូកាដេរ៉ូទីក្រុងប៉ារីបាទតាមប្រសាសន៍លោកហ្វីយ៉ុងការជួបជុំនោះមានមនុស្សចូលរួមប្រមាណជា 200,000 នាក់ឯណោះដែលចំនួននេះបានជំរុញទឹកចិត្តលោកឲ្យបន
ដែលលោកហ្វីយ៉ុងអាចត្រូវតុលាការចោទប្រកាន់ជាផ្លូវការនៅមិនប្រមាណសប្តាហ៍មុនថ្ងៃបោះឆ្នោតនោះបានធ្វើឲ្យសមាជិកមួយចំនួនធំនៃគណៈបក្សសាធារណរដ្ឋរបស់លោកហ្វីយ៉ុងនាំគ្នាដោះដៃលែងគ្រប់គ្រងលោកហើយទទួលសមឲ្យលោកហ្វីយ៉ុងឈប់ឈរឈ្មោះព្រោះថាវាអាចនាំបរាជ័យមកឲ្យបាក់ទាំងមូលជាការពិតបើតាមការស្ទាបស្ទង់មតិលោកហ្វសហ្វីយ៉ុងអាចនឹងត្រូវធ្លាក់នៅក្នុងការបោះឆ្នោតជុំទី 1មិនអ
ដែលបានបង្ហាញថាលោកហ៊ុនសែនបានប្រកាសទទួលស្គាល់ថាកាន់តែថកទាបដោយអង្គការនិងបែបសម្មួយមិនប្រាំពាន់អឺរ៉ូជារង្វាន់ទទួលពលរដ្ឋគូរីកាំងជើងណាដែលបានផ្ដាច់ខ្លួនចេញពីរបបកុម្មុយនីស្តជុងយ៉ាងនិងបានពំនាំនៅព័ត៌មានសំខាន់សំខាន់តាក់ទងនឹងរដ្ឋាភិបាលក្រុងជុងយ៉ាងដល់ឯកោនេះបើតាមការចុះផ្សាយរបស់សារព័ត៌មានគូរីកាំងត្បូងកាលពីថ្ងៃអាទិត្យទី5មីនា ដែលឡែកនៅក្នុងប្រទេសអ៊ីរ៉ាក់វិញបន្ទាប់ពីបានបងអង្គសកម្មភាពបន្តិចដោយសារតែមូលហេតុអាកាសធាតុកងកម្លាំងយោធាអ៊ីរ៉ាក់ដែលមានចំនួនពីសម្ព័ន្ធមិត្តដឹកនាំដោយសហរដ្ឋអាមេរិកបានបន្តយុទ្ធនាការសម្រុករំដោះទីក្រុងមូស៊ូខាងលិចទីស្នាក់ការអភិបាលរបស់ពួកអង្គការរដ្ឋអ៊ីស្លាមត្រូវបានដណ្ដើមយកបានទាំងស្រុងយ៉ាងងាយស្រួលកាលពីថ្ងៃច័ន្ទនេះបើតាមការបញ្ជាក់ដឹងរបស់នាយកដ្ឋានជាន់ខ្ពស់របស
កងកម្លាំងប្រតិបត្តិកម្មរហ័សរបស់ក្រសួងមហាផ្ទៃបានសម្រុកចូលក្នុងក្រុងមូស៊ូលខាងលិចចូលទៅកាន់តែកៀកសង្កាត់ដែលមានទីស្នាក់ការនិងជាការិយាល័យរបស់ក្រុមប្រឹក្សានិងអភិបាលខេត្តបាទតាមអ្នកទទួលខុសត្រូវយោធាជាន់ខ្ពស់ទីស្នាក់ការនោះនឹងត្រូវដណ្ដើមបានទាំងស្រុងពីកណ្ដាប់ដៃពួកអង្គការរដ្ឋអ៊ីស្លាមនៅថ្ងៃច័ន្ទហើយកងទ័ពអ៊ីរ៉ាក់កំពុងតែបន្តវាយចាំសន្ធាប់ទៀតយកសង្កាត់4របស់ទីក្
ជនភៀសខ្លួនបានកើនឡើងដល់ទៅជាង20ម៉ឺននាក់ក្នុងនោះមានតែប្រមាណ មួយភៀកធំនៃជនស៊ីវិលទាំងអស់នោះបាននាំគ្នាទៅជ្រកកោននៅក្នុងជំរំមនុស្សធម៌បណ្ដោះអាសន្ននៅតំបន់វារហោឋានរបស់ក្រុងដែលបង្កើតឡើងកាលពីថ្ងៃទី19កុម្ភៈថ្ងៃបើកប្រតិបត្តិការរបស់អាជ្ញាធរអ៊ីរ៉ាក់ដែលបានទទួលជំនួយពីសម្ព័ន្ធអន្តរជាតិដឹកនាំដោយសហរដ្ឋអាមេរិក ជំរំអង្គការសហប្រជាជាតិនេះដែលក្រុងបាត់ដាតយល់ថាមិនគ្រប់គ្រាន់សម្រាប់ទទួលជនស៊ីវិលអ៊ីរ៉ាក់ឲ្យបានសាក់សមបើកិត្តទៅនឹងកញ្ចប់ថវិកាមនុស្សធម៌ដ៏ធំដែលពួកគេមានសូមបញ្ជាក់ថាអ៊ីរ៉ាក់បានបើកយុទ្ធនាការវាយយកទីក្រុងមូស៊ូលខាងកើតកាលពីខែមករាបន្ទាប់ពីបានចំណាយពេលអស់100ថ្ងៃបានជោគជ័យនៅខាងកើតអាជ្ញាធរអ៊ីរ៉ាក់ក៏បានបន្តយុទ្ធនាការសម្រុកដណ្ដើមយកមូស៊ូលខាងលិចទៀតដែលមានសត
ពីសំណាក់ពួកជីហាតរដ្ឋអ៊ីស្លាមផង
មនុស្សប្រមាណ 6000 6ពាន់នាក់បានផ្លាស់ប្តូរទីលំនៅដោយសារតែការប្រយុទ្ធគ្នាថ្មីៗនេះនៅតាមបណ្ដាជួរមុខនៃភាគខាងជើងនៃប្រទេសសេរីនេះបើតាមការបញ្ជាក់ពីក្រុមការងារសម្របសម្រួលមនុស្សធម៌របស់អង្គការសហប្រជាជាតិដែលបានបញ្ជាក់ដឹងការពីថ្ងៃម្សិលមិញ យើងបានបញ្ជាក់ព័ត៌មានអន្តរជាតិដោយនាយកពីចំនួនរបស់កាស្មៀរមន្ត្រីប៉ូលីសម្នាក់និងជនប្រដាប់អាវុធសង្ស័យពីរនាក់បានស្លាប់នៅក្នុងដែនដីកាស្មៀរដែលគ្រប់គ្រងទៅដោយប្រទេសឥណ្ឌានេះអំឡុងពេលប្រយុទ្ធគ្នាដ៏សាហាវរយៈពេល5ម៉ោងពេញមួយយប់នេះបើតាមការបញ្ជាក់ដឹងពីមន្ត្រីប៉ូលីសរបស់ឥណ្ឌាកាលពីថ្ងៃអាទិត្យម្សិលមិញការប្រយុទ្ធគ្នានេះគឺបានកើតឡើងនៅពេលដែលទាហានឥណ្ឌាជាច្រើនអ្នកអមទៅ
hơi cầu pin nhà sắt thì hiên đến địa chỉ chờ nữa các bạn rung được một nguồn phong đài. Vichu barang RFI, Phnom Penh 92 MHz, Siem Reap 92 MHz, Bat Dam Bong, Krung Pra Sianuk ning Kampong Cham 94.5 MHz. ប្រិយមិត្តអ្នកស្ដាប់វិទ្យុបារាំងអន្តរជាតិ AFE ជាទីរាប់អានជាបន្តទៀតលោកអ្នកនាងនៅបានស្ដាប់ដំបូងគឺជានាទីព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃរបស់ហេញឧត្តមដែលនឹងអត្ថាធិប្បាយពីសង្គមស៊ីវិលអាហារថារដ្ឋាភិបាលគួរតែយករបាយការណ៍ស្ដីពីសិទ្ធិមនុស្សទៅពិចារណានឹងកែលម្អមុនពេលទាត់ចោលបន្តមកទៀតគឺជានាទីទស្សនៈព្រឹត្តិការណ៍កម្ពុជារបស់អមរជនៈដែលនឹងពិភាក្សាពីព័ត៌មានខ្លាំងៗនៅលើបណ្ដ
ដែលមានអំណាចក្នុងការគ្រប់គ្រងប្រទេសជាតិនិងពីកងទ័ពអាមេរិកកំពុងតែបង្កើនការវាយប្រហារនៅប្រទេសយេម៉ែនដើម្បីកម្ចាត់ក្រុមអាល់កៃដាជាមេនីទីដែលស្នាក់សារព័ត៌មានថ្ងៃច័ន្ទនេះគឺជាការរៀបចំជូនដល់សៀងភារៈនិងនៅជុំបញ្ចប់នៃកម្មវិធីរបស់យើងគឺជានីតិបទយោការដែលរៀបចំជូនដល់អំណាចនៃយីពីប្រសើរជាងការធន់ទ្រាំប្រជាពលរដ្ឋចង់ឲ្យរដ្ឋាភិបាលមានយន្តការបញ្ចុះអត្រាការប្រាក់របស់គ្រឹះស្ថានមីក្រូហិរញ
ថ្មីថ្មីនេះក្រសួងការបរទេសសហរដ្ឋអាមេរិកបានចេញរបាយការណ៍ស្តីពីសិទ្ធិមនុស្សសម្រាប់ឆ្នាំ2016ជាការវាយតម្លៃទៅលើស្ថានភាពនៃសិទ្ធិមនុស្សរបស់ប្រទេសដទៃទៀតដែលរួមមានកម្ពុជាផងដែរទន្ទឹមនឹងនេះគណៈកម្មាធិការសិទ្ធិមនុស្សរបស់កម្ពុជាក៏បានច្រានចោលរបាយការណ៍នេះដែរហើយថែមទាំងបញ្ជាក់ថានោះគឺជាការវាយតម្លៃដើមបំផ្អែកទៅលើស្ថានភាពជាក់ស្តែងផ្ទុយទៅវិញមន្ត្រីសង្គមស៊ីវិលបានលើកឡើងថារដ្
ជាអាមេរិកចាំបាច់អីត្រូវចេញរបាយការណ៍វាតម្លៃពីស្ថានភាពសិទ្ធិមនុស្សនៅក្រៅប្រទេសក៏ដូចជានៅកម្ពុជាប្រធានផ្នែកបច្ចេកទេសខ្លមមើលការរំលោភសិទ្ធិមនុស្សរបស់អង្គការលីកាដូលោកអំសំអាតបញ្ញុលនិយាយឃើញថាជារៀងរាល់ឆ្នាំសហរដ្ឋអាមេរិកតែងតែវាតម្លៃមិនមែនថាកម្ពុជាទេប្រទេសជាច្រើននៅក្នុងពិភពលោកផងដែរទាក់ទងនឹងវិស័យនៃការគោរពសិទ្ធិមនុស្សនៅតាមបណ្ដាប្រទេសមួយនេះហើយបើយើងនិយាយអំពីកម្ពុជា
ប៉ារីសហើយទីប្រភពបីតុលាមកបំរើការសិទ្ធិមួយដែលធ្វើជាសាក្សីនៅក្នុងកិច្ចប្រឹងប្រែងទីក្រុងប៉ារីសនៅខាងដែរហើយនៅក្នុងកិច្ចប្រឹងប្រែងទីក្រុងប៉ារីសគឺទីចាយច្បាស់នៅក្នុងនឹងតែម្ដងកម្ពុជាយើងត្រូវតែមានតឡាការមួយឯកទៀតត្រូវតែទទួលស្គាល់តាមបទដ្ឋានអន្តរជាតិនានាទីទី2នោះហើយចាយនៅក្នុងរដ្ឋធម្មនុញ្ញអញ្ចឹងបានមានឃើញថារដ្ឋធម្មនុញ្ញយើងមានត្រា
ចំណេះការដែលមានមតិថាអាមេរិកមិនគួរវាយតម្លៃតបតិតតីគាត់គួរតែមើលខ្លួនឯងមុនដែរដើម្បីធ្វើជាគំរូក៏ប៉ុន្តែអានឹងយើងមិនអាចទប់ស្កាត់គាត់បាននេះវាអាស្រ័យទៅលើការចង់បានរបស់គាត់អានឹងគាត់ធ្វើអង្គការបតិគាត់ធំដែរឬមិនលោកអេងជាយើងអ្នកតំណាងរាជគណៈបក្សសង្គ្រោះជាតិនិងជាប្រធានគណៈកម្មាធិការទី1របស់រដ្ឋសភាទទួលបន្ទុកសិទ្ធិមនុស្ស ខ្ញុំកត់រកគឺក្រសួងការបរទេសអាមេរិកតែជាក្រុមមួយឆ្នាំតែងតែបញ្ចេញរបាយការណ៍ស្ដីពីស្ថានភាពសិទ្ធិមនុស្សនៅប្រទេសមួយចំនួនជាទៀងទាត់ដូច្នេះសម្រាប់ពេលចេញទៅនេះគឺក្រសួងការបរទេសអាមេរិកនោះគឺបានបញ្ជាក់របាយការណ៍ស្ដីពីស្ថានភាពសិទ្ធិមនុស្សនៅប្រទេសកម្ពុជាឆ្នាំ2016ហើយយើងនឹងថាសហរដ្ឋអាមេរិកគឺជាប្រទេសមួយដែលគោរពសិទ្ធិមនុស្ស ក្រុមជំនួយពេញលេងច្បាស់លាស់ហើយក្នុងករណីដែលជាប្រទេសដែលមានការគ្រប់គ្រងមនុស្សគឺសារ៉ាវិកតែងតែជួយលើកទឹកចិត្តដល់បណ្ដាប្រទេសទីផ្សេងដែលមានការគ្រប់គ្រងផងដែរលោកកតាអូនអ្នកនាំពាក្យនឹងជាសមាជិកគណៈកម្មាធិការសិទ្ធិមនុស្សកម្ពុជារបស់រដ្ឋាភិបាលជាទូទៅឃើញថារបាយការណ៍នេះវាមិនឆ្លុះបញ្ចាំងអំពីទិដ្ឋភាពជាក់ស្ដែងនៃកម្ពុជាទេពីព្រោះទិដ្ឋភាពជាក់ស្ដែងដែលខ្ញុំបានជម្រាបអញ្ចឹងគ
ដែលកាន់បោះឆ្នោតក្នុងសកម្មភាពប្រមួយនេះជាកំពុងដំណើរការនីតិវិធីនៃការចោះឈ្មោះគណៈបកការចោះឈ្មោះបេក្ខជនហើយបរិយាកាសនយោបាយសង្គមថាល្អទៅមុខហើយយើងទទួលបានយុតិធធននៃការបោះឆ្នោតដោយសេរីប្រជាធិបតេយ្យចំពោះមន្ត្រីសង្គមស៊ីវិលនិងអ្នកវិភាគសង្គមមួយចំនួនមើលឃើញនឹងកត់សម្គាល់ថាជាទូទៅរដ្ឋរបាយការណ៍ស្ដីពីស្ថានភាពសិទ្ធិមនុស្សនៅកម្ពុជាដែលចេញដោយអង្គការនៅក្នុងស្រុកឬអង្គការអន្តរជាតិព្រមទាំងរប
ក្រសួងការបរទេសនៃប្រទេសណាមួយទៀតដែលបានចេញរបាយការណ៍ទាក់ទងនឹងស្ថានភាពសិទ្ធិមនុស្សនៅកម្ពុជាឬក៏របាយការណ៍មួយដែលមានការពិពណ៌សម្រាប់រដ្ឋាភិបាលកម្ពុជាគឺហ៊ីមឃើញថាកម្ពុជាតែងតែធ្វើការបដិសេធ ហើយខ្ញុំគិតថាអាកាសបរិស័យស្ទីជាមជ្ឈបាយមួយដើម្បីការពារខ្លួនក៏ប៉ុន្តែខ្ញុំគិតថានឹងវាមិនមែនជាស្ថានភាពមួយល្អទេពីព្រោះបើសិនជាការរិះគន់នេះវាធ្វើឲ្យប៉ះពាល់អមុខមាត់កម្ពុជាមួយហើយសម្រាប់ឆាកអន្តរជាតិថាបើសិនជាយើងមានការបដិសេធការរិះគន់ត្រឡប់ទៅវិញអានឹងក៏មិនសូវជាល្អដែរសម្រាប់កម្ពុជាយើងសម្រាប់ការបរទេសឬក៏មុខមាត់ឬឆាកអន្តរជាតិហ្នឹងគឺវាមិនសូវល្អលោកអ៊ីឈៀង ដែលថាបានត្រូវរដ្ឋបាលឬបណ្ដាប្រទេសជាមិត្តដែលគេចង្អុលបង្ហាញនឹងវាមិនមែនជាបង្ហាញឲ្យយើងអាក្រក់ទេគេឲ្យយើងល្អហើយតកតងនឹងសិទ្ធិមនុស្សនេះគឺប្រទេសកម្ពុជាយើងគឺជាហត្ថលេខីអ្នកអនុសញ្ញាទីស្ជាទាំងអស់ដែលជាមនុស្សសកលមកទៅស្រ្តីយើងបាយទៅទាំងអស់យើងបានចុះហត្ថលេខាតាំងពីពេលដែលយើងប្រទេសយើងមានទឹកប្រទេសកម្ពុជាមកលោកសុខអេសានគឺជាអនុប្រធានគណៈកម្មាធិការទី1របស់រដ្ឋសភាទទួលបន្ទុកសិទ
ไทยนี่มันคงประเทศมั่วแต่มีไอเกรดมีนัทธิปไตยฉันต้องก่อนเยียวยาไม่ก่อนเยียวยาตัวเยียวยาคนมันจับอารมณ์เยียวยาเหมือนจับอารมณ์เป็นตัวประเทศก็เลยก็ตึงแต่ไม่ไล่ในปัญหาสุดมันหนุนวิจารณ์ได้ไอ้ก็ตราจากตัวประเทศทั้งประเทศสังในก็เยอะอธิปุลนึงมาไว้ทำลายเนี่ยเศร้าเนี่ยตกใจอันนั้นจึงจะตรองตามนั้นเถอะก็มันได้ก็เอาเมียนอธิปุลไอ้เอาเยียวยาคือตามก่อนเอาเยียวยาไอ้ที่ยึดคัดคอมมาหรือยึดคัดตามสปาร์ตี ติดตรงตรีปารีสเมียนตังตีเมียนมุกเฟชนามมานยิงขัดคอมเฟอร์ทำไมออสเตรเลียยึดทัศน์ตาตามกันลองและที่ประเทศไทยนี่เป็นรอนคอนโดเยียร์การเกิดศึกมนุษย์ได้ยึดปานจบฮัตเตอร์เลคชาในขนมกติกาสัญญาหรือมวยท่อมนุษย์องค์การสหกิจเศรษฐกิจลูกเอชเอียงว่าเขียมยกเกิดทางในพารอมเร็กโตยิงกาปฏิกิริยาแล้วคนแต่ การปฏิบัติหนึ่งวีเหมือนเมนการจิตใจอันยาโทวีเหมือนเมนที่อาชีพประกวนเหมือนการจิตใจประกวนจำนวนที่
คือเวียดจะมีตีเวียดและนักไอจุนเวียดและนักไอจังตอนแรกไว้ในสำคัญเคยเจนมีการจับเจรจาจับเจรจาจุดพวกการรวมลูกจุดพวกเนี่ยได้มีการเปลี่ยนแปลงสาวคนใดไล่ในประเทศมุสลิมนู้นรวมเสียงปฏิกรรมเชื้อพ้องคือการรวมสกุลนู้นมีเวียดและนักเชื้อประกวนให้ดำเนินการที่ประกวนการรวมจุดพวกเนี่ยได้มีการเปลี่ยนแปลงสาวคนใดไล่ในประเทศมุสลิมนู้นรวมเสียงปฏิกรรมเชื้อพ้องคือการรวมสกุลนู้นมีเวียดและนักเชื้อประกวนให้ดำเนินการที่ประกวนการรวมจุดพวกเนี่ยได้มีการเปลี่ยนแปลงส
ยึดเอาจำไรสิมนุษย์ยึดเอาปูกันมายึดมีการรบสิมนุษย์ยึดกรุ๊ปกูการเสียไปคือจะมาเกี่ยวข้องอ่อนที่ในเรื่องชาติการเกี่ยงหนึ่งลูกกระตาเอิญรบห้าหยิบเบาได้จีบปั้นหยิบวันสุดแต่เนี่ยปั้นหยิบวันเนาะเนี่ยนอนเปียกเลยเนี่ยอันบอดตัวขนมน่าสมบูรณ์เส้นเส้นมาทำไว้สุดแต่จีเนี่ยปั้นหยิบวันไม่ใช่มุ่งตะกี้ตัวแก้มเกี่ยบันดังเอาให้ของเปียตึงนี้หนึ่งขนมใบกาหรือไม่ต้องการช่องแบ่งแจ้งแต่ละทิพย์เป็นการไปชี้หรืออ่อนการ
องยังตัวยกไหมไปยังตัวยกไม่ท่ายังตัวกาได้เกล็ดต่างดอกเขาหนังให้จะงั้นมันแตงแต่เราแทบบาลแตงแต่มันตัวยกเต้นเนี่ยไว้เดชีกาเหมือนปิดสายก้มจินได้จมพัวไว้เดริกุลปิดประกอบให้ทับปัญหาปิดประกอบปิดไปการิกุลนั่งวิลงเนี่ยเคราะห์รัฐบาลชาญเจ้ามันตัวยกรุ่นตีลูกโซอิสานคือจีอนุประทินคณะกรรมธิการตีมุ้ยเราบอกรับสพีตัวตัวบรรทุกสิทธิมนุษย์แค่การมีปฏิกรรมเบาหนึ่งเล็กน้อยโอเคแต่งานสำคัญกาเยสไลกาไว้ตำไรเพียงเพียงเอาวิสระไปตามป้าเล็กบอดนำสกิดกาเจ็ดสไลกับกรรมเชี่ยไปบอลเยสไลตามกาเจ็ดสไลกับตามป้าเล็กบอดปฏิญาการเยสไลในกรรมเชี่ยมีตำไรกาล้อยังเดือดไว้ถากเราจังเหม็นกาลูกอมสมาร์ทเดือดใจอย่างตัดท้าเอาไว้ที่การจุดจุดในขนมในประเทศมวยมวยในขนมอภิภพโลกเอาไว้คือจิตาดาวจุดบอลดาวอันสักนั้นเอาบางห้างในจำนวนจะคว้าค่าตั้มไปเอาประเทศมวยมวยนั้นโลกอาจจะเป็นจารณะหนึ่งของการไปประมาณที่เป็นเส้นคือประเทศเดียวกันละเพศจิตตะปไตคือการกระทบสิ่งนู้นนี้เบียร์เป็นตัวที่สำคัญนะลูกกระตาเอิญกาปีรัฐบาลนึกบัจจัตรอดอำนาจมันแมนเจตตัวเจ้ารัวกรุบระบายการสไลปีสถานพิพิธภัณฑ์โนโนตีในช่วงช่วงปีป้อนผมบุยกับลอมอนี่ลูกไซโรนาสมิธเนี่ยดีการพิจารณาสิทธิ์รู้ของการสัมผัสบันวีดำไล่อยู่ร่วมแท้สถานการณ์สุขลูกการบัญชีมีนพิบหล่อปุ่นแตนดึงมีนการขวักขันบุญจันดวนโต๊ดดาราทาบิบาลบ้านนึงกับปงเทอร์นึงมีนพิบจันหล่อโดยเฉพาะมีกี่เรื่องมุ้ยได้ยิงชอบบัญชังเปรียบทิพนี้หรือวิ่งกับใบการ้อนมุ้ยได้จีรบัตรเตรียมเล็กนึ่งรูปใบกาองค์การสามสิทธิ์แฮตไอก็รูปใบกาบอกเป็นเต็มมุ้ยเบียดประจ้าตุนนึ่งรูปใบกาหรือบอองค์การสามสิทธิ์ได้จีดับนั่งกรมประชาสิทธิ์รูปองค์การสามสิทธิ์ได้จีสถาบันกับปูหรือบอสกอโลกันนะตัวใบเจียนากระดาจอมันเตรย์สังคมซีเวิลและงานมีพิมพ์จำนวนเนื้อแต่เอาอยู่บ่อท้าอาญาโทษกูแต่ยกรูปใบกาแตงนุ่งแต่ศึกษาปิจารณาโรคจมูกสาวคลาดำใบยกแต่สถาปนากายลำอ้อประสาจีเชียงกาก้าปีคล้วนนึ่งจำแต่ตอดเจ้าแต่ระหดปอดมินทางนี้อาจอ่านหรือสับลังวิ่งในโครงเกฮะตุมปัวระบอยืง www.khmer.rfi.fr กรรมวิธีนิสหกาอุปถัมภ์ดอยเกมโปรบิวติกจีทลัตพาลท่อมิจิตมือรอยเพริ้ยเมียนประสัตตพิบขปวดดาสกพิบโดยจีจุยสมรูลการมลีอาหาบำบัดสเตรสทั่วอภิสาใบบ้านสำรานหลุสรูลนึงบำบัดการชื่อสนะเจงปิจิสถานอันตรทริปอเมริกันเอไอไอบรรดาบรรดาทนาภิสาอังเลนเจนกรุบกำรดจุดมุจริ้นแกศักษาทมัยจะปิดเหติดับใบแคมอินเดียชนำปีปอนดับรังปีนี้ต่อเติเส้นเบนยูจะกรมหุ่นผลัดกาแฟธอมเชียดลิงกาแฟดาวมาซินโปรบาร์ดหนึ่งเมียนไต้มือกดในกัมพูชีกฤษฐานมิโครเฮรันวัตโต LOLC ดังใบกุมนัดอะไรจำรานหนึ่งสกาวเชียไลไอเกตในกัมพูชี CUS ศึกษาดังใบกุณเพียบศึกษาดังใบสมัติเพียบวิจิจิเวศึกษาใน CUS เทศนาประจักษ์กัมพูชี
ព័ត៌មានคล้ายๆកំពុងតែវាយលុកសង្គមខ្មែរនៅពេលដែលបណ្ដាញសង្គម នៅក្នុងជីវភាពប្រចាំថ្ងៃមិនចាំបាច់និយាយដល់ព័ត៌មានคล้ายๆឬដំណឹងចចាមអារាមអ្វីណាទេគ្រាន់តែព័ត៌មានពិតប្រាកដក៏មានច្រើនស្វែងយល់មិនអស់រួចទៅហើយឥឡូវនេះបន្ថែមពីលើព័ត៌មានដែលមានស្រាប់គេសង្កេតឃើញមានព័ត៌មានคล้ายๆលេចឮថែមទៀតតើព័ត៌មានបែបណាដែលគេអាចចាត់ទុកថាជាព័ត៌មានคล้ายๆ ព័ត៌មានคล้ายๆគឺជាពាក្យចចាមអារ៉ាមមួយប្រភេទឬព័ត៌មានប្រឌិតដែលត្រូវបានបង្កើតឡើងដោយជនណាម្នាក់ឬក្រុមណាមួយក្នុងគោលដៅបង្កាច់បង្ខូចបង្កើតជាការភ័ន្តច្រឡំនិងភាពជ្រួលច្របល់ព័ត៌មានคล้ายๆពេលខ្លះក៏ត្រូវបានប្រឌិតឡើងផងដែរដើម្បីទទួលបានផលប្រយោជន៍ផ្នែកសេដ្ឋកិច្ចឬក៏កេងចំណេញផ្នែកនយោបាយ កាលពីមុនព័ត៌មានคล้ายๆពិបាកនឹងធ្វើឲ្យសង្គមជ្រួលច្របល់ព្រោះថាលទ្ធភាពនៃការផ្សព្វផ្សាយនៅមានកម្រិតប៉ុន្តែឥឡូវនេះនៅពេលបច្ចេកវិទ្យាកាន់តែរីកចម្រើនឡើងលទ្ធភាពនៃការផ្សព្វផ្សាយព័ត៌មានคล้ายๆមានកាន់តែទូលំទូលាយពិសេសនៅតាមបណ្ដាញសង្គមតាមរយៈមធ្យោបាយនេះព័ត៌មានដែលពេលខ្លះត្រូវបានប្រឌិតឡើងអាចទៅដល់ដៃមនុស្សរាប់ម៉ឺនរាប់សែនឬរហូតដល់រាប់លាននាក់ក្នុងពេលតែមួយផងក៏មានសព្វថ្
sông cúm đại bộ đàm thằng nít môi chùm nôn thô mần ai xoay nó cả bình chạy bị cả bật bàn tế rực khá tiệt từ bàn bục côi bẹp bón tràn trao tàm ở đông tha chìa bộ đàm hành khai bần tài bà tụ bày chìm miên rư có khó miên ca bà đề sát cỏ đáu trong rư mần trong bộ đàm hành khai thằng ở nít bàn bằng cô ở miên ca bón trò lắm nâng chú lô trọ bó nông cầm rạch nàng mũi chạy chìa bùng khàn chìa ca bật hai tha ca xa bộ đàm cư chìa rừng xâm khăn xâm rạp chìa bật bật trăm bần tài nơi khăn nông bà rệ bót đài bò đềm hình khai khai chạp bà đám rít bát bần lành sẵn cúm bà chìa bà rạc khmai của tài xa bò đềm hình dàng bà rạch bà rạch chì tì bòm phót thua dàng nát chìa ôi phót bì ca lông chìa lờ bò đềm hình mình bớt thua ôi mình ca dô chờ lòng khăn nông nữ nẹ bà bà bần lành sẵn cúm trời bị nất mơ bà phô bò đềm hình ôi bàn chụp bà lóa môn nâng đạ chật chìa rư bà bò đềm hình nữ mình ca bình chạy bà phô tế ca bà tiếng tốt lờ kì hạ tùm bò đềm hình ca sát rư có sạp bàn bò đềm hình xếm xếm cụ tài trời thua ôi bàn tràn tam đại ai thua tự bàn khăn nông cả rần này đã xin kết khuyên tha chùm nông chương bò đềm hình mình lạc nạ tẹ tiền khăn tế trong lại bếch, rư có bị bạ chứa kháng bếch. Nè án rất tài trời bị nứt mơ lại bàn cho bà lo chìa môn sân, môn nâng đại chất chứa. Lý khách, rư có bò đềm hình khác chứa rừng chả, cắt lãng tăng tì mùi chân năm rư bì chân năm môn. Nơi sốc sốc sạp tài trời bàn sắp sai lăng vương chì thầm mây. Nè bà bàn đài sân cung, đài mình bàn sân kê cho bà lo, bàn chạy rùm lại bò đềm hình tăng nút lăng vương. Bọn đàl ai cà cà phôn trở lòng tò tò khăn nha mùi rộng bệnh. Bọn đàm mình chắc mình mẹn miền này thà mình ai chạy rộng lệch cho thầm mấy bàn tì. Bọn tài nhạc đà chạy rộng lệch nút trở đằng thà vì cư chỉ đường chắc. Mình mẹn chạy rộng lệch bọn đàm mình chắc đòi dô thà vì chỉ đường thầm mấy nửa lời. Đòi like xâm rạp nhạc đà chô chấp chạy rộng lệch bọn tò bọn đàm mình ôm đời cả bình chênh mặt tế. Ní cư chỉ sức ra bọc lưu mà nẹ mà nẹ đã trực bàn cà phía đòi rõ thạ thông mừng. Bọn ta mừng bè bà tế cam lưu bò đềm miên, nẹ bà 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 nài phân cung, trời chú bác luôn anh chỉ muốn sân tha, bò đềm miên nốt cư chỉ rừng bật. Bộ khăn ông cả này đã viết chỉ bò đềm miên bật, nẹ đã chạy rộng lấy bò đềm miên khuôn anh, ai chú rộng cà bà đăng bà đo tam phơi tù la cà phong có thả bàn. Cà bì cà cà bì khuôn anh mừng ai rộng cửa, bộ bò đềm miên khánh khái, nẹ bà bà nài phân cung, có ai rùm trong này trong cà tục sát cùng ai viết rít rượt đà vên trái bệnh bàn tái. Đôi ca xa xe xa bình chạy lơ cái nẹ này bắt đầu khuôn, rưu đặt tươn nẹ đài chạy rùm lấy bộ đềm hình khánh khai chị đàm. Nếu không bằng đài xung cung Facebook, nẹ bà bác có ai rì ca ông bì bộ đềm hình khánh khai đái, đài bà bọn ní cầm hôn Facebook bằng đạo đồng nà ca tăng bì chông chân nàm bì bọn đạp ra mùi mộng mà lẻ. Sở rộng mộc vinh, nếu không bà đẹp bọt đài bộ đềm hình khánh khai cầm bùng tài vì lúc bằng đài xung cung, nẹ bà bác trời ta bởi giật bởi giánh ở mềm tên, môn bè đã chất chứa rưu có chạy rùm lấy bằng tổ. Cứ nợ bèl khuyên bò đầm miên đài cú ôi sáng sáy, bò rốt mân trời chạp bà tì kèm,
ជាជាឬក៏ចែករំលែកភ្លាមៗទេដោយត្រូវពិនិត្យពីចៃស្វែងរកប្រភពឲ្យបានច្បាស់លាស់ជាមុនសិនការចែករំលែកព័ត៌មានខ្លាំងៗគ្មានផលចំណេញទេព័ត៌មានខ្លាំងៗភាកច្រើនលើសលប់ត្រូវបានប្រឌិតឡើងដើម្បីជាផលប្រយោជន៍ផ្នែកសេដ្ឋកិច្ចឬក៏ដើម្បីកេងចំណេញផ្នែកនយោបាយតែប៉ុណ្ណោះ រយៈពេលប្រហែលថ្ងៃចុងក្រោយនេះកងទ័ពសហរដ្ឋអាមេរិកបានបើកការវាយប្រហារតាមផ្លូវអាកាសទៅលើទីតាំងនៃក្រុមអាល់កៃដានៅភាគខាងត្បូងនៅក្នុងប្រទេសយេម៉ែនគ្រាន់តែមានរយៈពេល 2 ថ្ងៃប៉ុណ្ណោះយន្តហោះចម្បាំងរបស់កងទ័ពអាកាសអាមេរិកបានដឹកនាំការវាយប្រហារជំរំ20ដងគោលដៅគឺកំទេចទីតាំងរបស់ក្រុមភេរវៈនិយមអាល់កៃដាប្រចាំឧបទ្វីបអារ៉ាប់ នេះគឺជាប្រតិបត្តិការយោធាក្រោមរដ្ឋាភិបាលរបស់លោកប្រធានាធិបតីអាមេរិកដូណាល់ត្រាំសូមស្ដាប់បទអន្តរាគមន៍របស់បូលីនដាវីតគាត់បានរៀបរាប់ពីថ្ងៃប៉ុណ្ណោះពលគឺការពីថ្ងៃប្រហ័សនឹងថ្ងៃសុក្រសប្តាហ៍កន្លងទៅនេះអសរ៉ាមរិកបានបើកការវាយប្រហារតាមផ្លូវអាកាសចំនួន20ដងលើទីតាំងសំខាន់ៗរបស់ក្រុមអាល់កៃដាប្រចាំជ្រោយឧបទ្វីបអារ៉ាប់ក្នុងប្រទេសយេម៉ែននេះជាសញ្ញាបង្ហាញឲ្យឃើញពីការបង្កើ
ជនហោះចម្បាំងនិងជនហោះដ្រូនគ្មានមនុស្សបើកបានចូលរួនធ្វើប៉ាតការយោធានេះដោយបានទម្លាក់គ្រាប់បែកទាំងបាញ់គ្រាប់មីស៊ីលលើតំបន់ដាច់ស្រយាលក្នុងប្រទេសយេម៉ែនពួកភេរវនិយមអាល់កៃដាក្នុងប្រទេសយេម៉ែនច្រើនតែសងំលាក់ខ្លួននៅក្នុងតំបន់ត្រីកោនប្រសពគ្នារវាងខេត្តចំនួន 3 គឺខេត្តឆាប់វ៉ាខេត្តអាប៊ីយ៉ានិងខេត្តអាល់បៃដាជាលទ្ធផលនៃប្រតិបត្តិការនេះប្រមុខអាល់កៃដាប្រចាំខេត្តអាប៊ីយ៉ានគ
ដែលកាសរបស់កងយោធាអាមេរិកនេះបានបង្កឲ្យជនស៊ីវិលរងរបួសផងដែរគិតមកដល់ពេលនេះគេនៅមិនទាន់ដឹងអំពីចំនួនជនស៊ីវិលរងរបួសឬស្លាប់នៅឡើយទេទន្ទឹមគ្នានេះផងដែរក្រសួងការពារជាតិអាមេរិកបានប្រកាសថាគោលដៅនៃបដិការយោធានេះគឺសម្ដៅកំទេចក្រុមសកម្មជនអាល់កៃដាកំទេចសម្ភារៈយោធារបស់ពួកវាក៏និងកំទេចហេដ្ឋារចនាសម្ព័ន្ធហើយគោលដៅនៃការវាយប្រហារនេះ គឺត្រូវស្គាល់ណាស់ឲ្យកម្លាំងរបស់ក្រុមអាល់កៃដាប្រចាំនៅប្រទេសយេម៉ែនចុះខ្សោយនិងជាពិសេសបំផុតនោះគឺទប់ស្កាត់មិនឲ្យក្រុមនេះអាចដឹកនាំការពីប្រហារភេរវកម្មទៅតាមបណ្ដាប្រទេសឥណ្ឌូនេស៊ីលើពិភពលោកជាពិសេសនៅតាមបណ្ដាប្រទេសលោកខាងលិចប៉ុន្តែមន្ត្រីក្រសួងការពារជាតិអាមេរិកម្នាក់សូមបញ្ជាក់ឈ្មោះបានប្រាប់សារព័ត៌មានវ៉ាស៊ីនតោនប៉ូស្តថាតំបន់ការពារប្រហារនេះត្រូវបានរៀបចំឡើងចាប
បតាមទីភ្នាក់ងារសារព័ត៌មាន AP ដែលបានដកស្រង់សម្ដីមន្ត្រីជាន់ខ្ពស់របស់រដ្ឋាភិបាលយេម៉ែនម្នាក់មកឲ្យដឹងថាប្រតិបត្តិការយោធារបស់កងទ័ពអាមេរិកនៅត្រូវធ្វើឡើងបន្តទៀតដោយគ្មានកំណត់ពេលវេលានិងគោលដៅឡើយក្រសួងការពារអាមេរិកក៏បានផ្ដល់ការពន្យល់លម្អិតខ្លះៗជុំវិញប្រតិបត្តិការនេះផងដែរតាមពិតទៅអស់រយៈពេលជាច្រើនខែមកហើយដែលយោធាអាមេរិកកំពុងតែស្វែងរកមធ្យោបាយដើម្បីរំលងច្បាប់រដ្ឋបន្ទឹងប្រ
ដែលបានជួយបង្កើតប្រព័ន្ធអន្តរជាតិនិងទីភ្នាក់ងារស៊ើបការណ៍សម្ងាត់សេយ៉ាហើយនៅខែកក្កដាឆ្នាំ2006លោកដេតាភិបាលរដ្ឋអូបាម៉ាបានចេញក្រឹត្យដើម្បីរឹតបន្តឹងរបស់ការយោធាដែលហាមដាច់ខាតមិនឲ្យពង្រីកទីហ៊ានថ្មើរជើងអាមេរិកនៅប្រទេសយេម៉ែនឡើយប៉ុន្តែប្រមាណថ្ងៃក្រោយពីបានចូលកាន់មុខតំណែងលោកប្រធានដឹកនាំចំបានអនុញ្ញាតឲ្យមានប្រតិបត្តិការតង់កម្មងដូរថ្មើរជើងពិសេសមួយ ជាស្ដែងស្ថានភាពប្រព័ន្ធមេការកន្លងទៅនេះកងស្មើជើងពិសេសនៃវីស៊ីលបានដឹកនាំប្រតិបត្តិការផ្ទាល់ដីជាលទ្ធផលក្រោយពីបានសម្លាប់ពួកអល់កៃដាប្រតិបត្តិការដ៏រសើបនេះបានបណ្ដាលឲ្យទីហ៊ានអាមេរិកម្នាក់បានស្លាប់បាត់បង់ជីវិតនិងប្រជាជនស៊ីវិលយេម៉ែនចូលត្រង់20នាក់រងរបួសក្នុងនោះមានស្ត្រីនិងកុមារក្រោយប្រតិបត្តិការនេះលោកដូណាល់ត្រាំបានទទួលរងការរិះគន់យ៉ាងខ្លាំងជាពិសេសពីសំណាក់ក្រុមគ្រួសាររបស់ទីហ
ជំនួយពីអាមេរិកនិងប្រទេសអូស្ត្រាលីនិងពួកឧទ្ទិមហ៊ុតស៊ីដែលសហការជាមួយកងកម្លាំងរបស់រដ្ឋាភិបាលអាលីអាប់ដាឡាសាឡេសកាលពីខែមីនាឆ្នាំ2015ជំនួយប្រាប់អាវុធក្នុងប្រទេសនេះបានផងខ្លួនកាន់តែធ្ងន់ធ្ងរនៅពេលដែលប្រទេសអារ៉ាប៊ីសាអូឌីតបានដឹកនាំបដិការយោធាកំទេចពួកឧទ្ទិមហ៊ុតស៊ីក្រុមឧទ្ទិមនេះបានលុកលុយចូលកាន់កាប់ប្រទេសនេះសាណាប្រទេសយេម៉ែន ហើយក្រុមឧទ្ទិមនេះបានលុកលុយចូលកាន់កាប់ប្រទេសនេះសាណាប្រទេសយេម៉ែនហើយក្រុមឧទ្ទិមនេះបានលុកលុយចូលកាន់កាប់ប្រទេសនេះសាណាប្រទេសយេម៉ែនហើយក្រុមឧទ្ទិមនេះត្រូវបានគេដឹងថាគាំទ្រដោយប្រទេសអ៊ីរ៉ង់ដែលជាសត្រូវសួរពុយរបស់ប្រទេសអារ៉ាប៊ីសាអូឌីតក្រៅពីដែនប្រទេសយេម៉ែនរងគ្រោះរ៉ាំរ៉ៃដោយសារសង្គ្រាមបែបនេះបណ្ដាញភេរដ្ឋយំអាល់កៃដានិងអង្គការរដ្ឋអ៊ីស្លាមបានលួចឈៀតខ្លួនច
1500 នាក់
នឹងរងរបួសចំនួន 400,000 នាក់ភាគច្រើនដែលជន់រងគ្រោះសសំតែជនស៊ីវិលស្រោតត្រង់ពិសេសស្ត្រីនិងកុមារទេសនាសាព័ត៌មាននេតិទេសនាសាព័ត៌មាននៅថ្ងៃច័ន្ទនេះគឺរៀបចំជូនដល់សឹងភារៈតើនៅថ្ងៃនេះសាព័ត៌មាននៅក្នុងស្រុកខ្មែរចុះផ្សាយរឿងអ្វីខ្លះសូមស្ដាប់ការអត្ថាធិប្បាយដូចតទៅ នៅថ្ងៃច័ន្ទទី6ខែមិនិនាគសាជ័យផ្សាយជាភាសាខ្មែរទាំងអស់បានផ្ដោតជាសំខាន់លើការបែកធ្លាយសម្លេងលោកនាយករដ្ឋមន្ត្រីហ៊ុនសែនសន្ទនាជាមួយលោកកឹមសខាបច្ចុប្បន្នជាប្រធានគណៈបក្សសង្គ្រោះជាតិកាសែតភ្នំពេញប៉ុស្តិ៍នៅព្រឹកនេះបានដាក់រូបភាពលោកនាយករដ្ឋមន្ត្រីហ៊ុនសែននិងលោកកឹមសខា នេះបានសរសេរសាច់រឿងរបស់ខ្លួនថាលោកសំណាងស៊ីអតីតមេដឹកនាំគណៈបក្សសង្គ្រោះជាតិកាលពីថ្ងៃម្សិលមិញបានសម្ដែងព្រឹត្តិការណ៍ទៅលើខ្សែអាត់សម្លេងប្រមាណជាង 20 នាទីរវាងលោកនាយករដ្ឋមន្ត្រីហ៊ុនសែននិងលោកកឹមសខាប្រធានគណៈបក្សសង្គ្រោះជាតិថាជាគោលបំណងប៉ុនពោកបំបាយបំបាក់ផ្ទៃក្នុងគណៈបក្សប្រឆាំង កសាទនេះបានដកស្រង់សំណេររបស់លោកសំណាងស៊ីពីទំព័រ ចំណែកកាសែតខ្មែរថាមបានផ្ដល់តម្លៃលើរឿងនេះដែរបានសរសេរចំណងជើងរបស់ខ្លួនថានាយករដ្ឋមន្ត្រីហ៊ុនសែនទទួលស្គាល់កិច្ចសន្ទនាបែកធ្លាយជាមួយលោកកឹមសខាកាសែតនេះបានសរសេរថាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានទទួលស្គាល់នូវកិច្ចសន្ទនាតាមទូរស័ព្ទជាមួយលោកកឹមសខាដែលត្រូវបានគេហាក់ទំព័រ នឹងការស្នើអន្តរាគមន៍លើកលែងការចាប់ប្រកាន់ពីតុលាការនិងការទទួលបានសិទ្ធចុះឈ្មោះបោះឆ្នោតចំណែកកាសែតខេមបូឌៀដេលីវិញនៅព្រឹកនេះក៏បានលើកយករឿងនេះមកចុះផ្សាយនៅលើទំព័រមុខរបស់ខ្លួនដែរជុំវិញរឿងនេះកាសែតបានសរុបកិច្ចសន្ទនារវាងលោករាជរដ្ឋមន្ត្រីហ៊ុនសែននិងលោកកឹមសខាហើយបានដកស្រង់ប្រតិកម្មពីលោកយឹមសវណ្ណអ្នកនាំពាក្យគណៈបក្សសង្គ្រោះជាតិថាគណៈបក្សរបស់លោកមិនបារម្ភចំពោះខ្សែអាត់សម្លេងទាំងនេះទ
ลูกกำศขาเนื่องเนี่ยก่อนเท่าลูกซอมหนังสี ត្រូវតាពីរឿងរ៉ាវនយោបាយនេះក៏សាតនៅស្រុកខ្មែរបានលើកយករឿងអង្គការចាត់សប្រាំបីកោតទោសការបន្តឃុំខ្លួនមន្ត្រីសិទ្ធិមនុស្សក៏សាតភ្នំពេញពោបានសរសេរថាការពីថ្ងៃម្សិលមិញក្រុមអង្គការសង្គមស៊ីវិលចំនួន73ស្ថាប័នបានចេញសេចក្តីថ្លែងការណ៍រួមមួយដែលបានថ្កោលទោសចំពោះការបដិសេធមិនដោះលែងមន្ត្រីសិទ្ធិមនុស្សចំនួន5រូបឲ្យនៅក្រៅឃុំនាពេលថ្មីៗនេះនឹងការផ្តន្ទាទោសដល់ធ្ងន់ធ្ងរលើសកម្មជនដីឃ្លីម្នា
ជាយុទ្ធសាស្ត្ររៀបចំទុកជាមុនចំណាយកាសែតខេមបូឌីដេលីវិញក៏បានចាប់អារម្មណ៍លើរឿងនេះដែរដោយកាសែតនេះបានសរសេរដកស្រង់ការលើកឡើងរបស់លោកស្រីចောက်សុធាបនាយកប្រតិបត្តិមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាថាការដែលលើកបន្តឃុំខ្លួនអ្នកដែលជាប់ឃុំទាំង 5ដែលគេទាមទារឲ្យដោះលែងវាបង្ហាញថាប្រទេសកម្ពុជាបន្តរំលោភបំពានកាតព្វកិច្ចផ្លូវច្បាប់ក្រោមច្បាប់សិទ្ធិមនុស្សអន្តរជាតិ ក្រៅតែពីរឿងរ៉ាវសំខាន់ទាំងនេះគឺសាស្ត្រនៅក្នុងស្រុកក៏បានចុះផ្សាយពីបច្ចុប្បន្នភាពនៃការសុំចុះបញ្ជីបេក្ខភាពក្រុមប្រឹក្សាឃុំសង្កាត់សម្រាប់ការបោះឆ្នោតឃុំសង្កាត់នៅខែមិថុនាខាងមុខនេះដែរកាសែតភ្នំពេញប៉ុស្តិ៍បានសរសេររឿងនេះថាកិត្តិកម្មរយៈពេល 3 ថ្ងៃដែលជាថ្ងៃបិទបញ្ជីគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតក៏ចូលបោះបានទទួលការចុះបញ្ជីគណៈបកនយោបាយចំនួន 12 គណៈគណៈបកប្រជាជនកម្
คณะปะฟุนซินเป็ดปีโดยปาดสับปรำปีคุ้มคณะปะสมป้อนดำใบประจีตบไต่ปรำร้อยดับปรำปีคุ้มคณะปะสมบกคุ้มสังกุมประจีตบไต่มวยร้อยมวยคุ้มคณะปะประจีตบไต่มูลฐานมาเพย์ปรำปีคุ้มคณะปะขมารูปรวมปีโดยหกสับมวยคุ้มคณะปะสัญชีตกัมพูชีดับมวยคุ้มคณะปะสาธารณรัฐประจีตบไต่ปรำคุ้ม คณะประยุทธ์จุนประมูลคุ้มคณะประอำนาจขมายใบคุ้มเนื่องคณะประจุนจิตดามประจีตบไต่กัมพูชีสมจบบัญชีในขนมคมสังกัดจำนวนใบยื่นมาจับในตีตุสนาสารปรมินทกายนี้ได้ดอกสร้างเรื่องเจนปีกษัตริย์ขมายทางกลายตายไปเรื่องนโยบายกษัตริย์ขมายทางมาดอกสร้างเรื่องประเดิจิกุลบุตรบุญติ้งประดังกรมหุ่นเตจิจอปีบัตรชาวบ่าว ขมายทามบันสเซธาสถาปนึกบันไดไปสร้างไอกริกดำใบยูริทัวสังคุมประดาจิกุลบุตรบุญเต็งบาดดะเปียประดังกรมหุ่นใส่รถอันตรายเชียร์ติดจอหนึ่งทูสได้มาจากกรมหุ่นนี้กำปองจอบปอนตินิกีตการสลาดดำบงริทินิพรมเป็งเปียปอนหนึ่งกระไรชอบบ๊อบหนึ่งลมลบเลือดสิกได้ตกจัดสนับกรรมวิธีปัวดมีระบบวิจุบรังเอไรฟีเปิลปรึก ปีมองปรำปีดอนมองปรำใบหนึ่งปีมองดับกันละดอนมองดับมวยไทยโรเซียปีมองมุ้ยดอนมองปีหนึ่งปีมองบุญกันละดอนมองปรำหนึ่งปีลุกปีมองปรำปีดอนมองปรำใบสนับวิจุบรังเอไรฟีปีพบลุกทัดคงไหลระบบลุกเนี่ย บอสโยกา บนตัวปีรถบานสับสายสาธาคริสตานมีกรัวรายวัตโตเจียรบอไอกิจุนเหมือนแมนเจียรบอรถกาบสับสายตามตุรสับใดดัตวัยไปเจียปรดคลาเมียนกาทุนตรวนประเจียปรดเนื้อจุนบอสเหมือนบานดังปิปัญหานินุเตเนื้อขนมดมบอลมวยขนมแคนซิมเรียบประเจียปรดกระทาสถาบันเอาประปูกอดพิจัยคือเจียรบอรถไอกิจุนหนึ่งองค์กา บรัฐาเอาไว้ได้ประสาเชียงซาเอาปูกอดดังกฤษฐานมีกรอหารวัตโตได้จิรบอไอกิจุนรัฐบาลกลัวแต่มีนยุนกาบรรจออัตราการประอนุเตียนในกัมพูชีสมสับบอดโยกาได้รีบจอมจุนเดอมนาบันด้วยต่อเติม กฤษฐานมีกรอหารวัตโตแต่งอ้อมในกัมพูชีเจียรบอไอกิจุน มันแมนจีระบารอดมุติระยะเปจิจารณ์ไทยมาค้าได้สามบัญชีทางคริสตานมิโครไฮมัทโธมันแมนจีระบารอดมุติจีระบอไอกิจุนตระบานเก็บสอบสายในตามตุลสับได้ตามบรรดาสาปรมีนีนี้เอาปรอดบันดังในพนมเป็นปรอดบันปรามทุนตรอนแต่หนึ่งกาบสอบสายถึงลูกกาทุนตรอนในซาแต่ซาสำเร็จในตามตุลสับตุนงบานรุมค้านอารมณ์ระบบปุกวดกาทุนตรอนแต่หนึ่งเอาไว้ได้เกิดฟื้นล้างตามสมนงเปอร์ระบบประมุกรัฐบาลตระบานปรอดปรับคณีดาวจำฮอตามระยะการจะเจ๊ยเลี้ยง ชิมวยคณีหอยเนี่ยคละบานบางหายอารมณ์แตงลูกตามกาบางห้องในเรือบรรดาสังคมหนึ่งเมียนเปอร์รอดคละบานในเยปิกาทุ่นตรอนระบอกล้วนปรับเนี่ยซาปอร์เมียนไตมาดองกันลองเมาเมียนเปอร์รอดในกรุงมาจัดทานได้รู้ในขนมติกรองขนมปิ้งบานในเยปิกาทุ่นตรอนแตงลูกปรับบรรจุบรังอันตรายเจ็ดระบอกยืดด้วยชนะท่าลืมมาลองล้อมใจไปดูยอมไปด้วยอารมณ์ทุ่นชอบนะตั้งยาวตั้งไอไงตีมวยกับโตตักบากลานบากลานเหนียบมาเคยอู้ปะหายจีบองโอหรือก่อปกมาได้เมียนกาไ
ตัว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 ตั
ស្ថាប័នមីក្រូហិរញ្ញវត្ថុនៅក្នុងស្រុកខ្មែរនោះគឺជារបស់រដ្ឋឬក៏របស់ឯកជនណាគេបែងចែកបានច្បាស់ហើយប៉ុន្តែអ្វីដែលគាត់បែងចែកអត់បានច្បាស់ប្រហែលជាប្រជាជនដែលគាត់រស់នៅតាមខេត្តតំបន់ដាច់ស្រយាលដែរតើប្រជាពលរដ្ឋនៅតាមខេត្តពិតជាមិនបានដឹងថាគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុជារបស់ឯកជនមែនឬយ៉ាងណាឆ្លើយទៅនឹងសំណួរនេះ ខ្ញុំបានចុះទៅដល់ខេត្តសៀមរាបទៅដល់ស្រុកអង្គលធំដែលមានចម្ងាយប្រមាណជា10 គីឡូម៉ែត្រពីទីរួមខេត្តសៀមរាបនៅក្នុងស្រុកនេះពលរដ្ឋបាននិយាយថាមានមនុស្សជាច្រើនបានខ្ចីប្រាក់ពីគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុឬធនាគារក៏ប៉ុន្តែពលរដ្ឋដូចជាមានបញ្ហាមែនក្នុងការបែងចែកឲ្យច្បាស់ថាស្ថាប័នដែលឲ្យប្រាក់ពួកគាត់ខ្ចីនោះជារបស់រដ្ឋជារបស់ឯកជនឬជារបស់អង្គការនោះ MK
ហើយខ្ញុំក៏មានការព្រួយបារម្ភដែរព្រោះពីមួយគាត់ជាស្ត្រីមានផ្ទះម្នាក់ដែលមានអាយុជាង40ឆ្នាំគាត់បានរៀបរាប់ឈ្មោះស្ថាប័នដែលពលរដ្ឋបានខ្ចីប្រាក់ហើយបានចូលទៅដល់ភូមិរបស់គាត់ស្ត្រីម្នាក់នេះគាត់បានបញ្ជាក់ថាពលរដ្ឋមិនបានផ្អល់ថាគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុឬធនាគារដែលឲ្យប្រាក់គាត់ខ្ចីនោះជារបស់អង្គការរដ្ឋឬជាឯកជននោះទេអ្វីសំខាន់គឺថាខាងណាឲ្យប្រាក់គាត់ខ្ចីងាយស្
ដែលមានកាតនៅបើកធនាគារបានខ្ចីធនាគារបើអ្នកដែលបជាជន់នៅយើងគឺខ្ចីអង្គការសុខាបានដែលទៅចូលមកយកលុយមកឲ្យដល់ភូមិពេលថ្ងៃបង់គេមកយកដល់ហើយខ្ញុំបារម្ភខ្ញុំអត់ទាន់ច្បាស់ណែបានដល់ណាមកដល់ផ្ទះស្រួលគឺយកអនុហ្នឹងជាស្ត្រីមេផ្ទះម្នាក់ទៀតគាត់ក៏បានឲ្យដឹងថាគាត់បានខ្ចីប្រាក់ពីអង្គការមួយចំនួន 3,500,000 ស្ត្រីរូបនេះគាត់មិនបានដឹងថាពលរដ្ឋបានច្រឡំគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុថាជារបស់រដ្ឋនោះទេក៏ប៉ុន្តែជាទូទៅខ្លួនគាត់ផ្ទាល់បានហៅស្ថាប័នដែលឲ្យប្រាក់គាត់ខ្ចីនោះថាជាអង្គការទៅវិញទេចៃច្បាស់ជាពាក្យគេរូបពូតែឃើញអង្គការគេចោះមកគេចាចៃគេទៅចាដឹងតែអង្គការខ្ចីសឹងតែទូទៅឲ្យពូជួនកាលការខាសក៏ 5,000 ទៅខាសក៏ 3,000 ខ្ញុំ 3,500 ខ្ញុំទឹមចៃច្រាំនេះឯងប្តីខ្ញុំធ
ពីអង្គការបើកឲ្យកម្មករទីដាក់ផ្លាកថាអង្គការខ្ញុំហៅអង្គការ វិសាទវ័នចំនួនបរតនៅទីជនបទក្នុងពេលនេះត្រូវបានគេដឹងថាបានខ្ចីប្រាក់ពីគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុឬធនាគារមានចំនួនច្រើនឡើងចំនួនកើនឡើងនៅពេលដែលកសិផលបានធ្លាក់ថ្លៃដូចជាក្នុងឆ្នាំនេះត្រូវបានធ្លាក់ថ្លៃជាដើមនោះនៅក្នុងស្រុកអង្គរធំបរតបាននិយាយពីមូលហេតុដែលនាំឲ្យពួកគាត់ទៅខ្ចីប្រាក់ពីធនាគារនោះថាវត្តមានប្លង់ផ្ទះខ្ចី ស្រេចយើងមានសមត្ថភាពលោកគ្រូមកដល់មកពឿនពីពឿនបីធ្វើអាចថាប្លង់ដែលយើងមានប៉ុណ្ណាហើយផ្ទះយើងធនធានមានអុយខ្លះពូទាហាថាប្លង់ដែលយើងលក់ថាចំនួន 1.5 ពឿនគេអុយយើងចេះ 2.5 ខ្លះទៅក៏ចង់បានម៉ូតូជីខ្លះទៅក៏ធ្វើផ្ទះខ្លះទៅក៏អសវកាកូនខ្លះក៏ចិញ្ចឹមជ្រូក ແລະຄ້າກໍມີໃດລວກຈິດເຕຍໂຕກໍຈັ່ງບານປຽບກໍໂດຍສາອາເລື່ອງຕິກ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 ຫນ່ອຍເດກໍທີ່ເລື່ອງທົມຈັ່ງມີໃນຖ້າອາແລະຄັນທີ່ឲ្យໃຊ້ນີ້ສູ້ແມ່ນເດຕິກຮູ້ຄືຈິງໃຫຍ່ສູ້ລົມພົດເບີດອັນປີເຕຍແຮງຍັດອັນນັ້ນເພິ່ນຮໍຮອດເອີຍອັນນີ້ມີບ້ອງຈິດຍົກເຕຍຍັງມີຢູ່ອໍປະມານເຮືອຄູຍົກຍົກບາດຈັ່ງອັນໃດເຖີມໃຫ້ອັດເຕຍນີ້ អូនបងជំនួសបើដូចតើអុយទីដែរអាផ្ទះមួយដែលគេរើយោមុននោះអនុអស់មកវាហើយហើយមកមកមកម្នាក់នោះអស់ផ្ទះទីដងហ្នឹងទៅមិនចុះទំនងដោយដឹងថាពលរដ្ឋបានច្រឡំគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុថាជារបស់រដ្ឋហើយបានខឹងសម្បាទៅនឹងស្ថាប័នទាំងនោះក្នុងការចោះអនុវត្តវិធានការរឹបអូសទ្រព្យសម្បត្តិពីពលរដ្ឋនៅពេលដែលពលរដ្ឋ มันบานกรุบกิจสัญญาក្នុងការសងប្រាក់នោះទើបការពីថ្ងៃទី28ខែកុម្ភៈកន្លងមកនេះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានស្នើឲ្យមានការផ្សព្វផ្សាយឲ្យពលរដ្ឋបានដឹងពីបញ្ហានេះឥឡូវខ្ញុំសូមនិយាយខ្លួនឯងតែម្ដងទៅកាន់បណ្ដាស្ថានីយទូរទស្សន៍វិទ្យុនិងសារព័ត៌មានក៏ដូចជាផ្នែកអនឡាញលឺវាគាត់មើលទៅអានេះអាហ្វ្រេញូនេះវារត់មើលតាមអ្នកបើកហ្វ្រេញូគប់ เปลี่ยนเวรถเตรซอเรนเวรถจังเวรถไฮรถนั่งบ้านสกัยท่าเฟรนยูนึกที่ปุ้ยปรามกำหนดเพื่อกลุ่นเกย์เกิดรถใจจังหมดแล้วใจจังปัญญาเดียวยังนี่เว้ยเมียนแต่เลวเวตูตูเชียดขนมเปรตูตูเชียดอดเมียนนามือดอกตูตูได้ละใบละใบ อาจเมียนตะเตียนอาจเมียนตะเตียนแล้วខ្ញុំសុំថាយុទ្ធនាការមួយឆ្នាំពេញមួយឆ្នាំពេញសារព័ត៌មានទាំងអស់ពលំឡើងនៅក្បាលខាងលើដាក់ម្ដងមីក្រូហិរញ្ញវត្ថុទាំងអស់
ជារបស់ឯកជនមិនមែនជារបស់រដ្ឋទេស្អត់ដឹងទេចុះប្រជាពលរដ្ឋនៅទីជនបទក៏មិនបានដឹងថាស្លាកសម្គាល់របស់គ្រឹះស្ថានមីក្រូហិរញ្ញវត្ថុឬធនាគារខ្លះត្រូវបានផ្លាស់ប្ដូរនោះដែរប្រសើរជាងការដែលធ្វើឲ្យពួកគាត់បានដឹងថាស្ថាប័នអន្តរជាតិរបស់ឯកជននោះបរិយាយថារដ្ឋាភិបាលគួរតែមានវិធានការបញ្ចុះអត្រាការប្រាក់ឥណទាននេះទើបប្រសើរជាងវិធានការកន្លងមកវិធានការដែលធ្វើត្រឹមតែឲ្យពលរដ្ឋដឹងថាអ្នកដែលប្រើប្រ
ដែលបានជួយសម្រាប់ត្រឹកនេះបានឈានដល់ទីបញ្ចប់ហើយខ្ញុំសូមអរគុណភក្តីភាពរបស់លោកអ្នកនៅក្នុងការតាមដានស្ដាប់វិទ្យុបារាំងអន្តរជាតិ AFE ចាប់ពីម៉ោង 8:00 នាទីតទៅនៅមានព័ត៌មានជាភាសាបារាំងដល់ម៉ោង 8:30 នាទីនៅមានព័ត៌មានខ្លីជាភាសាខ្មែរដែលផ្សាយរៀងរាល់មួយម៉ោងម្ដងអរគុណសិហាដែលបានគ្រប់គ្រងបញ្ជីផ្នែកបច្ចេកទេសពេលនេះខ្ញុំបាទសុនមេសាព្រមទាំងសហការីនៅក្នុងវិទ្យុទាំងអស់សូមអរគុណនិងសូ